សួរលោកយាយឈ្មោះអីដែរលោកយាយ ញៀនរៃ ញៀនរៃ ញៀនរៃហ៎ ចា មានអាយុប្រហែលដែរ ណែហៅណែមកហៅបេលហៅបេល ហង7ហ៎ ថា7 ហៅបេល អអឺថ្ងៃលោកយាយរស់នៅជាមួយណាចៅពីរ នឹង នាក់ ចៅពីម៉ែឪងាប់អស់ ម៉ែឪងាប់អស់ ងាប់អស់ គាត់ស្លាប់ប្រហែលឆ្នាំហើយ 3ឆ្នាំនេះនេះឲ្យវាឲ្យវា3ឆ្នាំ ឪវាងាប់ពេកខែ ងាប់ងាប់មក ដែល មានប្រពន្ធនេះទៅងាប់2ឆ្នាំ ដែលមកអត់ប្រពន្ធ បងតែពេលអញ្ចឹងទៅក៏ចៅក៏នៅជាមួយលោកយាយណា នៅជាមួយយាយ បងហើយចៅស្រីខាងនោះឮថាគាត់អត់សូវណា 75ខែ ក៏អត់សូវមានសតិគ្រប់ មានរៀលកើដៃញើញើ ហើយចៅអូនខាងនេះបានរៀនដែរ រៀន ថ្នាក់ទីប៉ុន្មានហើយអូន ថ្នាក់ទី ថ្នាក់ទី2តែក៏លោកយាយក៏ដើររលុយចិញ្ចឹមចៅទាំងពីរ នោះ ធ្វើអីគេនិយាយថ្ងៃរាល់ថ្ងៃនេះធ្វើអីគេរលុយចិញ្ចឹមចៅចឹងបានបានបានអីចិញ្ចឹមចៅ តែជីដល់កូន ទីនេះទីនោះគេផ្ដល់មក 10000 20000មកក៏ បានគេផ្ដល់ ពេទ្យ កូនខ្មោចគេនៅចុងទឹកកាវនអស់ ផ្ដល់ឲ្យទៅ ហើយចង់នៅផ្ទះនេះផ្ទះលោកយាយហ៎ ផ្ទះខ្ញុំខានេះក្ឌីមានណាបលិយធ្វើ ផ្ទះនេះគេធ្វើឲ្យ គេនៅប្លៃបុនយីធ្វើឲ្យ ហើយពេលពេលលើភ្លៀងខ្យល់ម្ដងម្ដងមានអារម្មណ៍មិនដែរ មានអារម្មណ៍ភ័យ ភ្លឹបភ្លឹប ភ្លឹបភ្លឹបភ្លឹបសត្វតាប្រក់សត្វតា យីទូតលិចទេ សត្វតាកស៊ូទាំងអស់ កស៊ូគេធ្វើស្រែបង អ្នកធ្វើស្រែគេគេឲ្យ គេមកធ្វើគុំគេយកទូគុំគេ បើមានគេមកជួយធ្វើផ្ទះថ្មីអញ្ចឹងនិយាយយកដែរបើគេធ្វើបានល្អអញ្ចឹងឯងមានប្រក់សង្កសីប្រក់អីចឹងណាយកដែរយកដែរ ណែនយក សប្បាយចិត្តនឹងយកដែរ ណែឲ្យតែបានបីភ្លីគេ អូ ខ្ញុំពេលខ្យល់នៅលើផ្ទះពេលខ្យល់មករត់ចង់មកថ្ងៃណាតសអទ្វាទៅក៏ខ្យល់ក៏ហ៊ានដេកចូលជីខាច់ទៅខ្យល់តែពេលខ្យល់មកខាច់នេះ ចង់សួរលោកយាយថាតើលោកយាយមានអីសំណូមពរដល់សប្បុរសជនចិត្តឆ្ងាយចង់ឲ្យជួយលោកយាយខ្លះលោកចង់និយាយថាលោកយាយចង់ស្នើសុំអីខ្លះចំពោះរឿងបញ្ហាដែលលោកយាយអត់មានទីលំនៅស្នាក់នៅសមរម្យណាលោកយាយចង់ស្នើសុំអីគេខ្លះ ស្នើឲ្យស្នើឲ្យមានពីងឲ្យដាក់ទឹក លោកយាយអត់មានពីងដាក់ទឹកណា មានមួយបែកច្បាប់ បង គាត់មកអីទេ បងហើយមកទៀតចង់រុះរើផ្ទះណាចង់ធ្វើថ្មីទៀតណា ចា បងចង់បានតែប៉ុណ្្នឹងទេ ចា បងអញ្ចឹងគឺដូចសប្បុរសជនទាំងអស់ដូចជាពុទ្ធបរិស័ទបានឮសម្ដីរបស់លោកយាយហើយថាលោកយាយសប្តាហ៍ថ្ងៃលោកយាយរស់នៅជាមួយចៅពីរនាក់ដែលចៅម្នាក់ទៀតគាត់ធំប៉ុន្តែគាត់មានសតិមិនសូវគ្រប់ហើយរស់នៅក្រោមដំបូលផ្ទះតូចណាគឺប្រក់សុទ្ធតែកស៊ូទាំងអស់ណាសុទ្ធកស៊ូទាំងអស់អញ្ចឹងលោកយាយថាពេលមានភ្លៀងធ្លាក់ម្ដងម្ដងមានខ្យល់គឺគាត់មានការភ័យព្រួយបារម្ភតែអញ្ចឹងទេគឺថាសូមអំពាវនាវដល់សប្បុរសជនចិត្តឆ្ងាយទាំងអស់បានជួយលោកយាយផងហើយមួយទៀតលោកយាយស្នើសុំពីងទឹកពីមុននោះមានពីងតែមួយទេឥឡូវហ្នឹងអាពីងមួយហ្នឹងបែកទៀតអញ្ចឹងគាត់អត់មានពីងសម្រាប់ដាក់ទឹកណាមួយឲ្យឆ្នាំនេះរាំងផងគឺពិបាកក្នុងការទឹកក្នុងការប្រើប្រាស់បានថាអ្វីដែលលោកយាយចង់បានជាងគេហ្នឹងគឺសូមឲ្យគេជួយធ្វើផ្ទះហ្នឹងឲ្យបានសមរម្យជាងនេះ ចា ហ្នឹងឯងកុំឲ្យមានពេលភ្លៀងមកក៏លិចហើយពេលខ្យល់មកក៏បក់កស៊ូ បានកស៊ូកស៊ូនោះបក់លឺណាភ្លឹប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 អញ្ចឹងទៅធ្វើឲ្យរំខានដល់លោកយាយក្នុងការសម្រាកសម្រានបង អញ្ចឹងអាត្មាភះលោកយាយប៉ុណ្ណេះ ចា ហើយអាត្មានឹងស្វះស្វែងរកសប្បុរសជនដើម្បីបានជួយដល់លោកយាយដែលលោកយាយចង់បានអឺធ្វើផ្ទះនេះបានសមរម្យជាងនេះហើយនឹងពាងទឹកមួយផង ចា បាទចឹងសូមអរគុណ។